មាសដាំក្បាលចុះថ្លៃនៅព្រឹកថ្ងៃអង្គារនេះខណៈពាណិជ្ជកររងចាំមើលរបាយការណ៍កិច្ចប្រជុំរបស់ធនាគារកណ្ដាលអាមេរិក។ គិតត្រឹមព្រឹកថ្ងៃអង្គារទី7ខែកក្កដានេះតម្លៃហាងឆេងមាសបានចុះមកដល់តម្លៃ4975ដុល្លារក្នុងមួយតម្លឹង រួមស្មើនឹង4126ដុល្លារក្នុងមួយអោន។ មាសបានធ្លាក់ចុះដោយសារប្រាក់ដុល្លារអាមេរិកមានភាពរឹងមាំតម្លៃប្រេងឡើងថ្លៃនិងវិនិយោគិនកំពុងរងចាំមើលកំណត់ហេតុនៃកិច្ចប្រជុំក្នុងខែមិថុនារបស់ធនាគារកណ្ដាលអាមេរិកដើម្បីស្វែងយល់អំពីទិសដៅគោលនយោបាយឬវត្ថុរបស់ប្រធានធនាគារកណ្ដាលអាមេរិកថ្មីគឺលោក Kevin Warsh។ នៅក្នុងភូមិសាស្ត្រនយោបាយនៅព្រឹកនេះមន្ត្រីអាមេរិកម្នាក់បានអះអាងថាអ៊ីរ៉ង់បានបាញ់មីស៊ីលចំនួន2គ្រាប់ទៅលើនាវាពាណិជ្ជកម្មដែលកំពុងឆ្លងកាត់ច្រកសមុទ្រហូម៉ូស។ ប៉ុន្មាននាទីក្រោយមកមានរបាយការណ៍ថាមាននាវាដឹកឧស្ម័នធម្មជាតិរបស់ក្រុមហ៊ុន Qatar Energy ត្រូវបានរងការវាយប្រហារនៅជិតច្រកសមុទ្រមួយនេះ។ ដោយនៅជ្រុងម្ខាងទៀតមេដឹកនាំអាមេរិកលោកដូណាល់ត្រាំបាននិយាយថាដំណោះស្រាយដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនកាន់តែខិតជិតមកដល់ហើយបន្ទាប់ពីលោកបានពិភាក្សាដាច់ដោយឡែកតាមរយៈទូរស័ព្ទជាមួយមេដឹកនាំអ៊ុយក្រែននិងមេដឹកនាំរុស្ស៊ី។ លើទីផ្សារប្រេងអន្តរជាតិតម្លៃប្រេងឆៅ Brent បានឡើងមកតម្លៃ72ដុល្លារក្នុងមួយបារ៉ែលចំណែកប្រេងឆៅអាមេរិកប្រភេទ WTI បានឡើងមកតម្លៃ69ដុល្លារក្នុងមួយបារ៉ែល។ ឥឡូវនេះអ្នកវិនិយោគកំពុងរងចាំមើលអំពីកំណត់ហេតុនៃកិច្ចប្រជុំរបស់ធនាគារកណ្ដាលអាមេរិកនៅថ្ងៃទី16 17ខែមិថុនាកន្លងទៅនិងទិន្នន័យសេដ្ឋកិច្ចជាច្រើនរបស់អាមេរិកដែលនឹងចេញផ្សាយនៅសប្តាហ៍នេះដើម្បីដឹងពីតម្រុយបន្ថែមទៀតលើគោលនយោបាយឬវត្ថុរបស់ធនាគារកណ្ដាលអាមេរិក។ ចុះឈ្មោះបើកគណនីទិញលក់ហាងឆេងមាសឥឡូវនេះដើម្បីចូលរួមក្នុងក្រុម VIP Signal ក្នុងការទទួលបានតម្លៃទិញលក់ហាងឆេងមាសប្រចាំថ្ងៃនិងការប្រឹក្សាផ្ទាល់ពីហាងឆេងមាសជាមួយគ្រូជំនាញដែលមានបទពិសោធន៍15ឆ្នាំតាមរយៈ Telegram នៅលេខទូរស័ព្ទ070 80ការ៉េ5។ លោកអ្នកក៏អាចតាមបានតម្លៃហាងឆេងមាសអន្តរជាតិប្រចាំថ្ងៃនិងព័ត៌មានសេដ្ឋកិច្ចសំខាន់ៗជុំវិញពិភពលោកនៅលើ Facebook Page និង Channel Telegram របស់ Master Ken Academy។ សូមអរគុណ។